ម្ហូបប្រពៃណីរបស់វៀតណាមមួយមុខនេះល្បីរន្ទឺខ្លាំងដោយសារតែរូបរាងគួរឲ្យខ្លាចរបស់វាទៀតកាញ់គឺជាម្ហូបប្រពៃណីដ៏ពេញនិយមមួយរបស់ជនជាតិវៀតណាមខាងជើងដែលម្ហូបមួយមុខនេះគេត្រូវប្រើឈាមស្រស់យកមកធ្វើរួមមានឈាមទានិងឈាមជ្រូកហើយឈាមដែលយកមកធ្វើនេះត្រូវតែជាឈាមស្រស់ស្រស់ទើបតែបានមកពីការសម្លាប់សត្វទើបវាមិនសូវឆ្អាបចំពោះវិធីធ្វើមិនសូវជាមានការលំបាកប៉ុន្មានទេដែលគេគ្រាន់តែយកឈាមទាឬឈាមជ្រូកស្រស់មកលាយជាមួយនឹងទឹកត្រីឬទឹកអំបិលបន្តិចរួចកូរវាឲ្យសព្វបន្ទាប់មកគេយកសាច់ឆ្អិនឬគ្រឿងក្នុងឆ្អិនដែលហាន់រួចលាយជាមួយជីនិងសណ្ដែកដីលាយចូលគ្នាដើម្បីធ្វើឲ្យឈាមរាងកកបន្តិចគេក៏អាចប្រើកំបោរខ្លះដាក់ចូលម្ហូបនេះផងដែរដើម្បីបន្ថែមឲ្យវាកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់គួរបញ្ជាក់ផងដែរថាម្ហូបនេះនៅតែមានបន្តរហូតដល់សព្វថ្ងៃនេះជាពិសេសនៅតែលេចមានវត្តមាននៅតាមហាង local ដដែរតែភាគរយអ្នកដែលចេះហូបមិនសូវជាមានច្រើនប៉ុន្មាននោះទេកុំថាឡាវជនបរទេសសំបីតែជនជាតិវៀតណាមមួយចំនួនក៏មិនសូវជាចេះហូបប៉ុន្មានដែរព្រោះវាជាអាហារដែលធ្វើពីឈាមឆៅគ្មានការចម្អិនត្រឹមត្រូវនិងរូបរាងគួរឲ្យញញើតនៅក្នុងការហូបប៉ុន្តែដោយសារតែវាជាម្ហូបប្រពៃណីអ្នកខ្លះនៅតែចូលចិត្តហើយនៅតែបន្តធ្វើវាហូបជាលក្ខណៈគ្រួសារដដែល